យេហាត់កីឡាតពលកម្មលោតរំលោឧបសគ្គដាក់ស្អាតស្អាតមើលកូនដាក់ស្អាតស្អាតមើលកូនដាក់មើលម្ដងទៀតមើលអត់តែត្រៀមហើយនេះត្រៀមរត់រំលងធុងនេះឯងគេហៅថាលោតរំលងវត្ថុបាន1 1 2 3 4បាទនេះកូនក្មេងក្មេងគូប្រកបខ្លួនឯងយកខ្សែបានពីត្រង់រួចយករិសរគូបាទប៉ិតជាមានភាពឆ្នៃប្រឌិតណាកូនសិស្សឆ្នាក់ទី3កូនឯងឆ្នាក់ទី3ឬឆ្នាក់ទី2ណាអូកូនសិស្សឆ្នាក់ទី3បាទទី3អីកូន1អ្នកណាអ្នកគូខ្សែលើកដៃអ្នកណាអ្នកគូខ្សែបានគូខ្សែលើកដៃអូគូបានស្អាតតែដៃចុះអូចេះគូខ្សែបានស្អាតពីនោះមកណាចូល60ម៉ែត្រហើយ50